បើសិនជាអ្នកទាំងអស់គ្នាប្រើជាមួយនឹង M.2 SSD អ្នកទាំងអស់គ្នាដឹងហើយថាវាលឿនប៉ុណ្ណាសម្រាប់ការ install កម្មវិធីឬក៏ boot window ឡើងមកគឺវាលឿនខ្លាំងជាង hard disk ធម្មតានិង SSD ធម្មតាឬក៏ SSD SATA នេះគឺជា Addgame X70 M.2 NVMe PCIe ចំនួនទី 3 ដែលវាមកជាមួយនឹងភ្លើង RGB ហើយតម្លៃខ្លួនរបស់វាគឺខ្ទង់ $97 សម្រាប់ទំហំ 512 GB តម្លៃនេះគឺប្រហាក់ប្រហែលទៅនឹង brand ដទៃដែរក៏ប៉ុន្តែរឿងដែលខុសគ្នានោះគឺវាមាន RGB នៅលើ SSD នេះសម្រាប់អ្នកដែលមិនតន់ស្គាល់ពី M.2 SSD តើវាខុសគ្នាជាមួយនឹង SATA SSD យ៉ាងម៉េចជាមួយនឹង hard drive ធម្មតាយ៉ាងម៉េចខ្ញុំមានវីដេអូមួយនិយាយពី ប្រវត្តិរបស់ M.2 តើវាមានប៉ុន្មានប្រភេទ ហើយ link ដាក់នៅក្នុង description ខាងក្រោមនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការតេស្តពីសមត្ថភាពរបស់ M.2 SSD របស់ Addgame model X70 ទំហំ 512 GB អញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នារឿងដំបូងបំផុតដែលខ្ញុំលើកមកនិយាយគឺការ design វាមានរូបរាងឬក៏ form factor ប្រភេទ 2280 ដោយផ្នែកខាងលើនៃ chip ទាំងអស់នេះ គឺវាមកជាមួយនឹងភ្លើង RGB យ៉ាងស្រស់ស្អាត បើយើងក្រឡេកមើលមកផ្លែគឺវាដូចជាក្របត្បូងអញ្ចឹង ហើយនៅខាងក្នុងជាប់ជាមួយនឹងភ្លើង RGB នេះគឺវាមាន gel មួយដែលជួយទប់កម្ដៅ នៅពេលដែលយើងប្រើវាយូរ ខ្ញុំមិនដឹងថាប្រើពាក្យថា gel ហ្នឹងគឺត្រូវឬក៏ខុសទេ ក៏ប៉ុន្តែយើងគ្រាន់តែដឹងថាគេបិទ ដើម្បីទប់កម្ដៅជាមួយនឹង chip ហ្នឹង តើតើជាមួយនឹងកម្ដៅ M.2 SSD គឺវាមានកម្ដៅក្តៅខ្លាំងជាងពពុះ SATA SSD ឬក៏ hard drive យើងធម្មតា ដើម្បីឆែកឲ្យដឹងថាយើងអាច upgrade ទៅកាន់ M.2 SSD បានឬក៏អត់ យើងអាចពិនិត្យមើលលើ CPU របស់យើង តើវា support ជាមួយនឹង M.2 SSD NVMe ចំនួនទីប៉ុន្មាន ហើយមួយទៀតឆែកទៅលើ motherboard របស់យើង ថាតើវាមាន slot M.2 ដែរឬក៏អត់ វាក៏មានជម្រើសមួយទៀតដែរ គឺអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង adapter ក៏ប៉ុន្តែខ្ញុំសូមមិនបង្ហាញនៅក្នុងវីដេអូនេះទេ ឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការតេស្តជាមួយនឹង performance របស់វា ដោយធ្វើការ benchmark ជាមួយនឹង crystal dismark ដែលជា software មួយដែលគេធ្វើការ benchmark SSD ទូទៅ កន្លែងនេះគឺជា temperature គឺ សីតុណ្ហភាពរបស់ SSD មួយហ្នឹង ឥឡូវខ្ញុំកំពុងតែបើកជាមួយនឹងភ្លើង RGB វាមាន កម្រិត 54 អង្សាសេ ហើយឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ benchmark តែម្ដង ឥឡូវកម្ដៅវាឡើងដល់ 60 អង្សាសេ ហើយ ខ្ញុំធ្វើការ refresh ប្រហែលដងហើយ គឺវាអត់មានឡើងទៅទៀតទេ គឺត្រឹម 60 អង្សាសេ អញ្ចឹងនេះគឺជាការ benchmark របស់ M.2 X70 របស់ Adlink វាមានល្បឿន read ដល់ទៅ 2169 MB ក្នុង 1 វិនាទី ហើយ write វិញគឺ 2400 MB ជាង IOP របស់វាក៏ច្រើនដែរ គឺ 12000 ជាងហើយ IOP នេះគឺវាតាក់ទងជាមួយនឹង latency ហើយខ្ញុំចាប់អារម្មណ៍ឃើញថាកម្ដៅរបស់វាគឺឡើងដល់ 60 អង្សានៅពេលដែលធ្វើការតេស្តជាមួយនឹងល្បឿន read ហើយឡើងដល់ 62 អង្សានៅពេលដែលយើងតេស្តជាមួយនឹងល្បឿន write កម្ដៅប៉ុណ្ណេះគឺវាក្តៅខ្លាំងគួរសមដែរ ក៏ប៉ុន្តែអ្នកទាំងអស់គ្នាកុំភ្លេចថាវាកំពុងតែធ្វើការបើកជាមួយនឹងភ្លើង RGB ដែលភ្លើង RGB នេះគឺមានចំនួន 10 គ្រាប់ ដូចនេះកម្ដៅគឺវាចេញពីភ្លើង RGB ខ្លះដែរ ខ្ញុំធ្វើការតេស្តម្ដងទៀតជាមួយនឹង file ទំហំតូច ល្បឿនរបស់វាក៏មិនធ្លាក់ដែរ ហើយចំពោះសីតុណ្ហភាពរបស់វាក៏ដូចគ្នាដែរ អត់មានអីខុសគ្នាទេ ខ្ញុំនឹងធ្វើការតេស្តម្ដងទៀតដោយយើងបិទជាមួយនឹងភ្លើង RGB ថាតើវាធ្លាក់កម្ដៅខ្លះឬក៏អត់ អូខេ អញ្ចឹងជាមួយនឹងការតេស្ត benchmark ពេលដែលយើងបិទជាមួយនឹងភ្លើង RGB គឺ temperature របស់វាគឺធ្លាក់ក្រោម 60 អង្សាសេ ហើយមានពេលខ្លះគឺវាហក់ឡើងដល់ 60 ដែរ ក៏ប៉ុន្តែដោយសារតែខ្ញុំបើកវារៀងយូរម៉ោងដែរហើយ ដូចនេះបើសិនជាយើងអត់បើកភ្លើង RGB ទេ កម្រិតសីតុណ្ហភាពរបស់វាគឺស្ថិតនៅក្រោម 60 អង្សាសេ បើសិនជាបើកជាមួយនឹង RGB គឺអាចឡើងដល់ទៅ 62-63 អង្សាសេ ឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ copy file test ម្ដង ខ្ញុំធ្វើការ copy ពី SSD SATA មកកាន់ Addgame X70 នេះ ដោយ file មានទំហំ 4.5 GB អញ្ចឹងយើងធ្វើការផ្លាស់មក ល្បឿនគឺវាអាចរត់ដល់ទៅ 400 MB ជាង គឺថេតែម្ដងអត់មានធ្លាក់ទេ នេះគឺជា file ដែលមានទំហំ 4.5 GB copy ចេញពី SSD SATA មកកាន់ M.2 X70 មួយទៀតខ្ញុំធ្វើការ copy
chỉ mỗi nâng file nơi khăn hạt trái chỉ mỗi khăn nha. Nhưng ở lời này viên nơi khăn trái ếch chất sắp nâng sắp. Nhưng tôi ca copy hết phát nơi cái lời này ở đây là. Chỉ bố file để copy nơi khăn trái chỉ mỗi khăn vì ai lột đo mùi chi cả bài khăn mùi viên tì. Các tên bằng top cứ khăn tôi ca test chỉ mỗi nâng cảm thi Adobe Premiere Pro. Đói project khăn tôi ca bài này miên tầm hôm cao sập pram chi cả bài. Project này cứ khi nhóm thua ca copy trên bì project đào mó vì mình tầm rộng bạm năng. Rộng trăm mấy đia vì thua ca trên preview file mó cứ lấy cho tông đọc pram đọc bằng mỗi vị tí hỏi. Ok, lấy project đào mình tầm hôm tông cao sắp pram chỉ gặp bấy cứ vì load mó lươn khăn mềm tên trầm tay mà pay vị tí chiếng cứ dừng ai thua ca edit bản hỏi. Hãy bê được khi nhóm thua ca scrap file bản này thật tiền ô viên chấn. Bây giờ nhóm click tới căn clip nào mới cứ viết tới tại trên mô phim phim hỏi ní cứ vì lươn khăn mệnh tên cho phố ca preview vẫn cứ nhóm đã full tại một đồ mệnh preview bẻ khả đá thế đơn nhạc tỏa lên bàn khơi mệnh chẳng bây giờ nhóm edit cho mùi nâng Premiere Pro thêm bà đã chờ với cửa làng thì sau về ní cứ viết thua ca refresh là dạp bây giờ mùi nửa tìm ở đó còn bằng đấy thêm bà đã chờ vào viết cứ nơi trầm hà sập ông xa đó đài là. Chắc bộ game vẫn cứ bị ẩn miên bằng hạ tế về để dừng bằng game làng máu cứ bị lươn khả năng chương SSD dừng thỏa mặt đá. Mỗi vinh tiết tệ tông cho một nâng ca lên game dư máu có ẩn miên bằng hạ rả rô ở đài. Xâm rạp đầm lái ca sắp rằm pin đó là chẳng bộ tầm hôm pram rồi đọc pin chi gặp bấy rùm tàng miên phương RGB nở lưu M.2 SSD ní tiết. Khi nhóm kết thác viên chỉ M.2 SSD sẽ rỉ thơm mây mối đã mình đầm lại xong rống nâng miên performance mà nói dương bảo đồng tràn. Để tập này ai đọc tình M.2 SSD này bán nơi hàng Top Tech Computer đã kê miên ca thử nhiên hốt đo tới 5 chân năm. Complete like nâng comment nơi càng rõm. Ở con xâm rạp kẻ thuốc sản. Chúc cho mọi khi nhóm nơi video bằng tốt.